ណាចាលោកប្តីឥឡូវណៃចង់បានអីទៀតកម្មប្តីទិញឲ្យនេះហូចិត្តបានប្តីដាស់ទិញទាំងកម្មដើម្បីសម្រស់អូនបងត្រូវទិញឲ្យអូនចាអរគុណទៅអូនឃើញទេទុកមកកាន់មកចូលក្បុកចាំទៅដោះទៀះចាំទៅញ៉ាំកាគេចាំធ្វើខ្លួនណោណាប្តីសំឡាញ់មិនអូនបងឯងដឹងចង់នឹងអូនចង់បានអីអត់អូនឯងចង់បានអីអូនប្រាប់មកកុំខ្លាចចិត្តខ្លាចថ្លើមអីណាចង់បានអីគេថាមានបញ្ហាក្នុងខ្លួនអូនឯងប្រាប់បងមកអូក៏កណានៅក្នុងខ្លួនអូនឯងអូនឯងអត់និយាយបងអត់ដឹងទេអូសបញ្ហាក្នុងខ្លួនទៀតបញ្ហាអូមិនចង់បានអីរងថ្ងៃប្តីអូនស្រឡាញ់ស្មារតីជីវិតអ្វីអ្វីក៏អូនចង់បានដែរស្រឡាញ់ក្រាប់ពីសក្តីស្រឡាញ់នោះអូនចង់បានតែលុយទេបងអូល្អដែរប្តីស្រឡាញ់ហ្នឹងហើយលុយក៏អូនចង់បានមាសប្រាក់ក៏អូនបងត្រូវតែទិញឲ្យអូនលុយហ្នឹងយកមកហ្នឹងសម្រាប់ទុកដាក់ទាំងនេះទាំងនោះជួបប្តីពិសាដឹងអត់ដល់អត់ពីណាគេហ៎មិនដល់ចូលមកកុយណាគេកុយចុងដើរឲ្យទៅណាមកណាយកចដើរទៅណាបានហេចដើរនៅមុខនេះមិនឃើញណាមកអើចដើរមិនយ៉ាងណាធ្វើដល់3កម្មមួនកម្មចដើរគ្នាធ្វើ3កម្មហ្នឹងណាមកពុកម៉ាក់ឲ្យទៅណាមកណៃអូចំអាអីគេអីគេសំឡាញ់ណាអើហើយកុយអីទៅណាហ្នឹងដើរមកឲ្យឈប់ផឹកឈប់អីកុយអើយអេអញដែរជីកផឹកអីហ្នឹងឈប់បានឲ្យផឹកបានមួយខែ30ថ្ងៃឃើញ60ណែកុំនិយាយមួយខែ30ថ្ងៃអញចង់មួយខែ30ថ្ងៃអញផឹក35ថ្ងៃអើអូបើមិនដឹងកុំនិយាយអាសាំដែរហ្នឹងឯងមិត្តភក្តិឯងមិត្តភក្តិបងហ្នឹងមិត្តភក្តិបងនេះពុនគ្នាពុនអីឯងបដាខ្លាត្រីទេណាខ្លាត្រីពុនគ្នាហ្នឹងខ្ញុំមានខ្លាហ្នឹងអើខ្លាមែនមែនចិត្តខ្លាទេចិត្តឆ្លូតបូតចិត្តប៉ែប៉ែប៉ែចិត្តប៉ែចាអញជឿរះទៀតមាសណែឥឡូវចែពួកមកឯងឈប់ទៅឈប់ផឹកឈប់ស៊ីហើយឈួរមកបដៅរឿងផឹករឿងសៀអញឃើញអាណិតពូម៉ែអញលឺសូលលឺឈាមលឺអីហ្មងឯអញលឺឈាមគ្រាន់បើជាអាទឹកនោមផ្អែមណាមិនអីឲ្យតែបដៅអត់ទេបដៅវាអត់ណាហើយយើងមានសិតអីទៅបដៅគេយើងគ្រាន់តែជួយណាខ្ញុំជួយឲ្យយបល់ឯងម៉ែកុំបដៅពូម៉ែឯងបដៅក៏កុំបដៅអាជួយណែនាំក៏អាជួយណែនាំអញមិនចង់ឃើញពូម៉ែឯងដូចថាទៅណាមកនៃមុនអញទេទៅណាឯងចង់ថាឯងចង់ទៅណាទៅណីឯងចង់ថាឯងងាប់មុនហើយមែនថាពូម៉ាក់សុំទោសឯងចាំអាចចាំអត់ដែរចាមួយផឹករត់ឯងទៅណាទេអត់ទេណាងាប់អត់ហើយចាវាផឹករត់ឡានបងងាប់អូបើអាផឹកនៅផឹកនៅឯងទៅណាទេទៅណាងាប់ដូចគ្នាងាប់ដូចគ្នាអូអាឡាចាពូម៉ាក់ឯងឈប់ទៅផឹកផាទៅស្ទះដូចអញអត់មានងាប់បងកុយអើយសម្រាប់ទៅណាអាណិតប្រពន្ធកូនយើងផ្អើឬផឹកអីហេផឹកឲ្យចេះដួលលើល្អមែនដួលលើអញអត់ទៅដួលលើប្រពន្ធអញវិញអានេះហើយកុំអញប្រាប់យ៉ាអញមិនចូលចិត្តអញប្រពន្ធអញឲ្យប្រាប់ឆ្វេងឆ្វេងស្ដាំស្ដាំលឺលឺខំខំកុំធ្វើហើយកុំធ្វើចឹងអើចឹងពូម៉ាក់ណែប្រពន្ធយើងចាត់ទុកដូចជាម្ដាយប្តីចាត់ទុកដូចជាឪពុកយល់ទេយើងត្រូវចេះគោរពគ្នាទៅវិញទៅមកកុំបដាវឯងកុំបដាវឯងអាសានណែអញមិនចង់ឃើញពូម៉ាក់ឯងកុំបលើប្រពន្ធអញមានសុភមង្គលណែណាប្រមង្គលឯងលឺសូឆែបក្បាលពោកភ្នែកពោកមុខពោកឯងណាអាលឺសូពូម៉ាក់ឯងវាយប្រពន្ធនោះឈួតអញមានវាយណាសកែងអញដែរវាយអត់ដែរវាយមែនអូចុះគេនិយាយខុសគ្នាគេកុហកគេទាត់ទាត់មកឃើញធាក់ទាត់ទៀតរឿងវាយគឺគ្មានលបងកុយអើយអាណិតគេផងណាគេជិះប្រពន្ធយើងយ៉ាងហោចណាយើងគួរតែផ្ដល់កិត្តិយសឲ្យគ្នាឥឡូវគេផ្ដល់សិទ្ធស្មើគ្នាដល់ពូម៉ាក់ខ្ញុំនិយាយកុំប្រាវហើយនៅកុំព្រឺណែមិនដូចអាថោកឯងទេឈប់ផឹកឈប់ស៊ីទៅហោកណាថ្លៃអើយហោកថ្លៃអីកុំលើកុំលើតែឈប់ផឹកឈប់អីពូម៉ាក់អញបងទៅសុំឈប់ផឹកទៅផ្ទះទៅសបែងតែណាទៀតអញឲ្យតែណាគេស្ដាប់ទៀតបានទេនេះបើសានមកទៅចង់ទៅនេះទៅផ្ទះពូម៉ាក់ទៅផ្ទះហ៎ទៅផ្ទះទៅផ្ទះទៅផ្ទះណាទៅផ្ទះពូម៉ាក់ឯងនោះហ៎កុំចេះកុំចេះនេះតែណាទៀតកុំចេះមកទៅផ្ទះឯងទៅពូម៉ាក់ឯងទៅណាផងឯងទៅណាអញទៅផ្សារទៅតែអូយវ៉ាបាយវ៉ាយលោកតែទិញមាសទិញពេជ្រតិចតែទិញទៅកាត់ក្អៅសិនកាត់ក្អៅមកប្តីស្នាញ់មកបាយឲ្យបដាខ្លាតារាទៀតអើថាមែនខ្លាទេប៉ប៉ែអឺជួយបានអានេះយ៉ាប់ហ្មងញោញោញោអូយឡៃខ្ញុំបើអត់មានបញ្ហាប្រពន្ធបងយើង
ផងលើផងលើនឹងអូទៅផ្ទះតិចយាយយាយយាយណាទៀងអើយវ៉ាប់ឡើងវ៉ាប់ឡើងអូទៀងទៀងអាយយាយយាយយាយអូទៀងទៀងកុំទៀងអឺចង់ធាក់មកវិញអេណាអើយប៉ាចាទៀបជួមីភូអាយយាយអាយល្មមឈប់ទៅអីអញស្អំផត់អារឿងអោលបដាអាមួយមិញពូម៉ាក់វាបដាឈឺទៀតឥឡូវដល់ប្រពន្ធឯងនឹងញ៉ាំអាយបថយទៅលើបថយឲ្យពីមុនមកកេះ5នាក់ឥឡូវបថយ4ថយអញនេះទេអញបថយនេះអាមុំឈប់ហើយអើឈប់អញឈប់ផឹកហើយតាណាអញមានជីឡានផឹកណាអញអត់ខ្លាចឈឺកាពះឈឺអីទេអីអឺដល់បើគេផឹកស្រាឈឺកាពះគេមិនបាច់ផលិតងើកមើលអើអាយលុយមកអើយ៉ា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 ចង់វាយអញយ៉ាយ៉ាមិនមានវាយណាយ៉ាយ៉ាយល់លុយអាយលុយមកផ្លាច់ឈឺសួតឈឺកាពះឈឺថ្លើមប្រមាត់អីទេលុយលុយអញទៅណាទៅយកលុយនៅទៅសាយទៅសាអញចង់មកហូបអីវីឡុងវីឡេស្អីគេវីឡុងវីឡេហ្នឹងយ៉ៅហេស្អីគេចង់លាក់ខចងប៊ីស្តឹកជាកំងប៊ីស្តឹកហ្នឹងស្អីគេស្អីគេប៊ីស្តឹកងាប់ស្តឹកស្តឹកប៊ីងាប់យកអាហ្នឹងមួយមកយកនេះទៅអីយកអាតន់ហុនហ្នឹងអាតន់ហុនស្អីមែនទេក្រែងសឡនហ្នឹងឲ្យប្រញាប់តន់ហុននៅឃ្លានអ៊ំចង់ឌឺឲ្យប្រាប់ហើយយកស្លអីស្លអាស្លឈាមមែនស្លឈាមមែនយកឲ្យតើឲ្យហើយយកប្រពន្ធមកធ្វើម៉ែប្រម៉ែយកម៉ែមកធ្វើប្រពន្ធផងផងផាំងផាំងហ៎ហឹមអើយៀបសួរបាដើមួយប្តីអីធ្វើញ័រឯងអើយដើមួយប្តីដើមួយអ្នកដតីអីបងអើយឥឡូវណែនិយាយពីឯងនឹងស្លៀកពាក់ឯងផងទៅណានឹងទៅវត្តទាំងទាំងម៉ាហ្នឹងឯងអេមកពីវត្តមិនទាន់បានដោះទុកអបានទៅបានអីកាន់បានដោះខោអាវនឹងទុកអូនេះកំសើចចំហលេពេកយើងចំណាស់ហ្នឹងហើយធ្វើម៉េចបងពេលឲ្យចិត្តចិត្តទៅវាវាធំដល់ចឹងទៅវាប្រេះឆ្នេណាខ្ញុំស្រឡាញ់អាវខ្ញុំស្រឡាញ់ឯងត្រង់ហ្នឹងតើឯងឯងឯងឆៃឯងបាទគួយចិត្តប្តីតិចមើលសន្យាថាទិញ iPhone ឲ្យអូននេះអូចំណាស់ហ្នឹង iPhoneតែចំណាស់ហ្នឹងឯងចេះខ្មាស់គេដែរឯងគេអាក្រុមហ៊ុនហ្នឹងគេមានដាក់ប្រាក់ថាចំណាស់ហ្នឹងប្រើមិនបានណាគេមានដាក់ចឹងអត់ឥឡូវឯងចង់បាន iPhone អីចុច7ហ៎អូយអាហ្នឹងទុកឲ្យឈួរទៅបន្ទប់ទឹកទេអាហ្នឹងអូឲ្យចង់បានអីចោះយកអាទៅលើបជីកមកអីណាជួមកបងយកអាស្អីឥឡូវខ្ញុំទិញឲ្យឯងម្នាងទៅណាម្នាងថៃចំណាក់ស្រុកទៅណាហ្នឹងអត់ទេខ្ញុំមានចំណាក់ស្រុកណាពីរនាក់នេះរត់តាមគ្នាមែនហេហើយពួកឯងនាំកូនក្មេងទៅណាអីនាំកូនក្មេងមិនប្រពន្ធខ្ញុំនិយាយស្អីចឹងអីរត់សពតវាយបងលុយឡើយនេះចង់អូយបើចង់សាកចុះណែអ៊ំម៉ាខ្ញុំសុំទោសណាអ៊ំចាស់ហើយចិត្តខ្លួនមួយក្មេងយ៉ាងម៉េចឯងបដៅកូនផងអូមែនកូនណាបងស្រីខ្ញុំបងស្រីចាបងស្រីខ្ញុំ
ចាសុំតបផងណាបូណាចាកោះត្រូវអីកុំបកកាយបកកាយអីទេក្មួយអីទេហ្នឹងហើយទូអីទេអបងខ្ញុំក៏អត់ទៅនេះទេវាថៃមេក្រូនិយាយវាលឺដល់ហើយចាំបាច់តកៀកកាត់អីអត់ទេខ្ញុំសុំតបបើសិនបងថៃខ្ញុំនិយាយក៏ប៉ុណ្្នឹងក៏ប្រចាំដែរសុំតសុំពីចងាយទៅអូអីក្មួយឯងលក់អីដែរក្មួយលក់អីលក់ខាវបងលក់ខាវហ៎ចាហ្នឹងហើយខាងស្រីនោះមិនប្រមាណទេវាយ៉ាប់អាខាងឯងទេភ័យអ៊ំលេងទៀនព្រាត់មែនអត់មិនតន់ដល់ចូលឆ្នាំអូខ្ញុំស្មានតែលេងទៀនព្រាត់បានហើយអូឥឡូវតើឯងទៅមើលខាវឯងឯងត្រូវការទិញណែអ៊ំទិញទិញខាវចិនហីណែអ៊ំខាវចិនណាហេហុកណាហើយខ្ញុំទៅលក់មកអូបងមិនសួរឯងម៉ែទៅណាហ្នឹងម៉ែម៉ែអីនាំយាយឯម៉ែប្រពន្ធខ្ញុំអាយអីអាវនឹងមកឃើញថាអីគាត់ចូលសិនអីប្រាប់ឯកាកានៅអីនេះហ្នឹងប្រពន្ធឯហ្នឹងហ្នឹងហើយហើយមិនយកឲ្យចាស់ជិះនឹងទៀតទេអូអាចទៅយកឲ្យស្មៃមើលអីច្មោះទេអោះប្រពន្ធខ្ញុំហ្នឹងបាទមិនស្មានតែស្មៃហ្នឹងឯងបងឯងអត់បានជើញទៅណោះចេះតែកាឆ្ងាយពេកវាវល់កាមកបាត់ដបងណោះអូបាយតិញនេះនេះបាទកៅចិនទៅពាក់ស្អាតទៅអូអានេះប្រពន្ធខ្ញុំស្លៀកល្មមល្មមហើយឯងចិនមានលីអូស្បៃលោកអត់អើអើយឯងចំណាស់នឹងទៅរលអ៊ីអូស្បៃហ្នឹងចេះខ្មាស់គេទេឯងខ្ញុំចូលចិត្តពាក់អញ្ចឹងក្រៃលោកឯងនោះវាខ្លាំងមិនដឹងនិយាយស្លោអីស្លោអីទេលោកឯងតែឥឡូវតោះខ្ញុំទៅទិញទូរស័ព្ទឲ្យឯងមកមីអូនគេទិញម៉ាមីអូនឯងបងទិញកៅអីហ៎ណែប្រពន្ធខ្ញុំវាចិត្តវាចាស់ហើយណាអត់គាត់ចាស់ហើយណាវាមិនអត់គាត់ចាស់ហើយអូយអាសត្វមានកម្មសមាធិទៀតបាទយ៉ាងហើយអ្នកកាន់ធัวកាន់អាតែប៉ុណ្្នឹងឯងអត់ចាស់ហ្នឹងអាចំណាស់ហ្នឹងអត់ចាស់ទៀតប្រពន្ធខ្ញុំឥឡូវមានពុកមាត់ណាចឹងហើយធម្មតាមៀបសុមីងអើល្អឲ្យក្មួយហើយទៅណាមកណីដែរហ្នឹងថាជាមិនឯងអូយបងខ្ញុំស្គាល់ទេតាមដូចចិត្តភូមិយើងឯតាណាស់ស្គាល់តាមខ្វេះបងទិញកាអាទេបងអំទិញកាអាកាអាបងតែហ្នឹងព្រោះចិត្តចូលឆ្នាំហើយទិញទៅមនាងណាចឹងស្អាតស្អាតណែអានេះខ្លាចអត់លុយតិចមកហូបណែលុយប្តីឲ្យអាសោពាក់ទៅវត្តចូលឆ្នាំណែចាចង់មនាងឯងពាក់ត្រូវអ่ะចង់ឲ្យអាយណាផ្កាផ្កាអូអាយកាប់ហេអូថៃកបោកនេះមួយរយហេខ្ញុំមួយតែកាយតាមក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 ណាស់ណាស់ផ្កាផ្កាតោះខ្ញុំទៅទិញទូរស័ព្ទឲ្យអូផ្កាយកនេះហ្មងហើយជ្រក់ស្រាប់ដល់មួយអើយទៅមុនហើយយកហ្នឹងទៅចាំបានហើយស្អាតទុកឲ្យផងណាអរគុណណាហ្នឹងហើយគាត់ពាក់គេយកហ្នឹងទៅស្អាតពាក់យកគាត់ហ្នឹងពាក់ទៅដល់អែមហ្មងហ្នឹងហើយខ្ញុំទៅដោលុយផ្លែតព្រោះលុយឲ្យប្តីឲ្យទិញមកហូបធ្វើភីឡុងភីឡេផងហើយអើអស់ហើយថ្ងៃនេះអត់លុយទិញមកហូបទេសុខចិត្តយកលុយទិញអូទៅទៅពាក់អូទៅដោលុយសិនអូហេយាយអាវទៅជុះរែញ៉ៃណាចាំខ្ញុំយកលុយមកឲ្យចាំឲ្យលុយហ្នឹងចាអរគុណបើមិនជួសសួរលបងខាងនេះតើចាចាអីសួរអត់ដែរស្គាល់ហ្នឹងពូអរគុណចាជំរាបលាថ្ងៃហ្នឹងអត់មានលុយតិចមកហូបទេអូភ្លេចអំតាំងដែរអំអូម៉ែតាំងនេះហ៎ឯដតពេញចិត្តពេញចិត្តអាវពាក់នេះអាយអូអំឯងតាក់ថាហេប្រហែលមិនលក់អីទៅគាត់សួរនេះតោះតោះតោះយកបានកៅមួយគេជាពាក់ទៀតអើមកចាំតែហ្នឹងតែហ្នឹងតែខោនោះគាត់អើយអូអ្នកណាគេអូអើយអតីតអតីតតែគេបេះយកបាត់ហើយស្អប់ណែមិនដែរសុខសบายទេពេលដែរសុខសบายតាតាមពិតខ្ញុំស្រឡាញ់ខោតឯងជាង30ឆ្នាំហើយអូយយើងរាប់អាននេះច្បងប្អូនទៅតែបងធ្វើចិត្តអត់បានធ្វើចិត្តមិនបានគេទៅធ្វើទៅណាមិនគួរណាពួកម៉ាក់បងពួកម៉ាក់បងកុយនេះយកពីយកអូយពួកម៉ាក់បងកុយមិនអាកុយអាកុយទៅពួកម៉ាក់រហ៎ឥឡូវហៅមកម៉ាត់ហ៎អើកុំហៅតែឥឡូវហៅភ្លាមកុំអីហៅភ្លាមហៅភ្លាមម៉ាត់ខ្ញុំជួយរកប្រពន្ធឲ្យហៅអើអាកុយក៏បានទៅអូនចាំម៉ាន់ពួកម៉ាក់ឥឡូវញ៉េះខ្ញុំមកពឹងពាក់ហ្នឹងដូចថាកាលហ្នឹងកុយមិនស្រឡាញ់អូនខោតឯងចាហើយកាលហ្នឹងកុយធ្វើម៉េចមិនបានអូនឯងធ្វើជាប្រពន្ធហ្នឹងបងឯងមិនដឹងទេបងអត់ដឹងចាំងនិយាយហេប្រាប់បងតិចមកបងណែថាឲ្យចាប់
ឥឡូវអូតែកន្លែងស្ទូចថៃទៀតកុំអីឥឡូវគ្រាន់បងចង់ដឹងបងចង់រៀនចង់បងបងចង់បានប្រពន្ធណាពេលគាត់ស្រឡាញ់ខ្ញុំគាត់នៅចិត្តគុំថែងអីចិត្តគុំថែងមិនថៃឆ្លាំងមើលឃើញងប់ហើយឃើញអីហើយចង់និយាយណែឥឡូវគាត់ឯងបរៀនខ្ញុំតិចតិចខ្ញុំអត់សូវចាក់មកមិនឯងខ្ញុំបរៀនមើលអីមើលអត់មានអត់អីទេលោកកុយឃើញជីមតោទៅណោបាត់ហើយអញ្ចឹងណាណែដូចថាកុយឯងហ្នឹងស្អីខ្ញុំស្អីហ្នឹងហ្នឹងអនឡាញអូយធ្វើអីចឹងគ្លីគីគីអូយកុំធ្វើចឹងមើលហេមកទៀតធ្វើចឹងមើលស៊ីម2ហើយណែបាទបងស្រឡាញ់អូនបងចង់យកអូនជាប់ឆ្កែហ្នឹងអូនជាប់ជាគូអនាគតហ្នឹងអញ្ចឹងហ៎ចាណែកតចាបងស្រឡាញ់អូនមែនតើអញ្ចឹងយើងនិយាយចឹងហ៎និយាយថាបងស្រឡាញ់អូនមែនតើបើសិនជាថ្ងៃណាមួយប្តីអូនឯងស្លាប់ទៅតើបងស្រឡាញ់អូនឯងបានទៀតអូតិចប្តីអូនមកតើណែអូតិចក៏អត់ឃើញទេក៏អត់នៅក៏ជិះម៉ូតូទៅបាត់ហើយណាគ្រាន់បងមកសួរឯងថាបងមិនទៅស្រឡាញ់អូនឯងទៀតទេអញ្ចឹងមកទៅណាអញ្ចឹងនិយាយដូចគ្នាអញ្ចឹងណាហ្នឹងហើយណែបងឯងឈើឈៀបហើយហ្នឹងហើយស្អែហ្នឹងហើយស្អែបងមកទៀតណាចាចាណាស្អែកមកទៀតណាអីខ្ញុំយល់ហើយស្រួលមែនតែនហ្នឹងស្រួលមកមុខអីអូនេះកុំឲ្យខ្ញុំយកបាត់តាំងយូរធ្វើឯងមើលមុខខ្ញុំអញថាមែនមែនហើយគេបងថាមែនមែនហើយគេអាវថ្មីម៉េចមកជួបអាប្រុសថ្មីហ៎ហ៎យ៉ាអាយទៅបាយអានយ៉ាយ៉ាទៅបាយអាទៅបាយអានកុំទៅមកបងយ៉ាណែអញខែអាកយមកញឹកអាកយមកមកអីគាត់ទីជីគាត់ពឹកគេហ៎មកស្អីគាត់ចង់ហៅប្រពន្ធចង់ហៅប្រពន្ធមកផ្ទះរកគេចាំឲ្យប្រពន្ធមកណែអូមកហៅបកាយអីអូមានរឿងអីលោកមានរឿងអីបាទជាបងមានរឿងអញរឿងមកជិះអេនិយាយគ្នាសិនមើលកំអាលវាយយកវាយចូលចឹងវាហេតុផលយ៉ាងម៉េចខ្ញុំដើរកាត់មកវិញបតាយបតបគ្នាហ្នឹងយ៉ាងម៉េចចែកលុយគ្នាទៅអេមានរឿងអីនោះគាត់ថាខ្ញុំហៅប្រពន្ធជិះបងប្តីវាយទៀតហ៎ខ្ញុំឃើញអូអង្គុយអញអង្គុយវាយជាប់មកវាយមកវាយជាប់មកលួតអីលួតម៉េចគាត់ណាអូយវាយប្រពន្ធឡើងជាប់ផ្លូវអស់លីគាត់ថត់នាងគេអត់យល់គេអត់យល់ខ្ញុំងាយគេទៅគេអត់ព្រមហ្នឹងអើបរៀនខ្ញុំទៀតមកតើអីប្តីខ្ញុំកំពុងប្រច័ណ្ឌខ្ញុំខ្ញុំអាចយំមើលរឿងហ្នឹងវាហេតុផលយ៉ាងម៉េចនិយាយឲ្យខ្ញុំដឹងតិចមើលអត់ហើយនេះក៏ចង់បានប្រពន្ធខ្ញុំចង់បានប្រពន្ធខ្ញុំឲ្យបានប្រពន្ធចង់ឲ្យស្ទីលនឹងតដឹងស្រីស្រឡាញ់ស្រីឲ្យម៉េចបាទអញគាត់ឲ្យយកខ្ញុំយកលុយទៅសាតិចមកហូបយកតិចមកហូបខ្ញុំឃើញអាយស្អាតពេកតិចអាយទៅអត់មកហូបអូគាត់ប្រពន្ធតិចអាយស្អាតមួយបងឲ្យវាយប្រពន្ធដល់ថ្នាក់ហ្នឹងមែនទេមែនទេខ្ញុំមើលឃើញវាចឹងមែនមើលឃើញយ៉ាងម៉េចអាយអាហ្នឹងអាប់អត់ទេគាត់អត់ស្លាញ់ខ្ញុំទេរាប់អានគ្នាពុកម៉ែឯងគុំតែច្រឡំគាត់តែរាប់អានគ្នាទេអានគ្នាលបងមើលលបងសានម៉ៅណែហ្នឹងហើយគាត់ស្រឡាញ់ប្រពន្ធគាត់តែញខោអាវឲ្យឥឡូវដល់ប៉ុនគេស្ដីស្រឡាញ់ខាងមុខនេះគាត់ទិញផ្កាជូនប្រពន្ធគាត់ទៀតណាទិញឲ្យលបងអលង្ការធ្វើបាបប្រពន្ធម៉ែឈប់តែឡើងខ្ញុំគួរថាប្តីប្រពន្ធហ្នឹងសដោភួយអស់ប្រមាណហ្នឹងតាំងពីចាប់ដៃគ្នាមកអូជាប់មកក្រោម200ភួយនេះរឿងអីយើងមិនຕົកចិត្តគ្នាគាត់តែប៉ុណ្្នឹងស្បថ្ងៃនេះរដ្ឋាភិបាលយើងកំពុងតែលុបបំបាត់អំពើហិង្សាណាលបងគ
គេថាចំលោះក្នុងគ្រួសារដោយស្រាតកាយាប្រាប់មិត្តញាតហើយចំលោះក្នុងសង្គមជាតិដោយលាតត្តាងប្រាប់ប្រទេសគ្រួសារមួយប្រទេសជាតិមួយត្រូវតែសុខដុមរមនានឹងគ្នាទើបរុងរឿងកំកាន់ទៅបានអាជីវកម្មហ្នឹងគ្រួសារដែលគ្មានអំពើហិង្សាទើបមានសុភមង្គលណាអូសម្លាញ់បងឈប់ហើយណាឈប់ធ្វើបាបអូនហើយពីថ្ងៃឈប់ផឹកឈប់ស៊ីបងជួយការងារណាអូនណាចាអរគុណទៅខ្ញុំក៏សប្បាយចិត្តជាមួយដែរណាអ្នកខូតគណៈកម្មការនឹងផ្លៃគេស្ចប់តែប្រធានរដ្ឋមន្ត្រីគងពាក្យសម្ដីកាយវត្តនាមសំរុំសូមវិជាស្រីប្រធានឯកឧត្តមជំទាវស្រីគងអរគុណបានលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីមុនស្នេហ៍សំនៀងបានឈានដល់ទីប្រចាំសូមថ្លែងអំណរគុណជាជ្រៅចំពោះលោកលោកស្រីអ្នកនាងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាកម្មវិធីតាមពីដើមរហូតមកមុនស្នេហ៍សំនៀងនឹងវិលមកជួបលោកអ្នក